Charles Michel, ប្រធានក្រុមប្រឹក្សាអឺរ៉ុបឡើងថ្លែងមតិ។
សូមអរគុណសម្តេចនាយរដ្ឋមន្ត្រីយើងបានបញ្ចប់កិច្ចប្រជុំអាស៊ានពីថ្ងៃជាឱកាសដ៏ល្អប្រសើរដែលជួបគ្នាជាងដៃគូ50មកពីអាស៊ីអឺរ៉ុបពិភាក្សាអំពីការងារយើងមានការផ្សារភ្ជាប់ចិត្តស្និទ្ធដែលមានការចំណងចិត្តស្និទ្ធជាមួយគ្នា3ឆ្នាំចាប់តាំងពីកិច្ចប្រជុំអាស៊ានលើកមុនយើងឃើញមានបញ្ហាប្រឈមជាច្រើនដូចជាទិសដៅសន្តិសុខគឺថ្មីនោះគឺ COVID-19 មួយចំណុចមួយដែលច្បាស់គឺយើងចង់ដោះស្រាយបញ្ហាប្រឈមប្រកបដោយជោគជ័យហើយយើងត្រូវបន្តធ្វើការរួមគ្នាហើយនឹងធ្វើសកម្មភាពរួមគ្នាកិច្ចប្រជុំឆ្នាំនេះជាកិច្ចប្រជុំភូមិភាគីសំខាន់បំផុតនៃឆ្នាំ2021ហើយយើងពិភាក្សាថាតើជំរុញការស្ដារសេដ្ឋកិច្ចបន្ទាប់ពី COVID-19 យ៉ាងដូចម្ដេចធានាមានការអភិវឌ្ឍបៃតងនិងនៅទានៅគោលនយោបាយសន្តិសុខយើងមានបញ្ហាប្រឈមជាច្រើនប៉ុន្តែយើងក៏មានគុំកម្មវិធីរួមជាច្រើនក្នុងការការពារសុខភាពរបស់ប្រជាពលរដ្ឋយើងដើម្បីធានាសុខុមាលភាពរបស់គេហើយនឹងក៏សាងសេដ្ឋកិច្ចយើងតាមរបៀបនិរន្តរ៍ប្រកបដោយចីរភាពតំបន់ Indo-Pacific កាន់តែមានសារៈសំខាន់សម្រាប់ EU ហើយយើងជាអ្នកវិនិយោគសំខាន់នៅក្នុងតំបន់នេះនៅក្នុងកិច្ចសហប្រការជាដៃគូសំខាន់នៅក្នុងតំបន់ផងដែរយើងបានសម្រេចចិត្តអនុវត្តគោលការណ៍យុទ្ធសាស្ត្រនៅក្នុងតំបន់យុទ្ធសាស្ត្រក្នុងការជរៀបចំរបស់យើងនៅក្នុងនៅ Pacific ជាការជាសញ្ញានយោបាយដែលយើងធ្វើការរួមគ្នាអំពីការតបជួបបៃតងនិង Digital ហើយនិងបញ្ហាសន្តិសុខហើយនេះមិនមែនជាការចម្លែកទេគឺជាសន្តិភាពអន្តរជាតិដែលយើងត្រូវផ្ដល់អធិភាពជាយុទ្ធសាស្ត្រយើងមានដៃគូរបស់យើងនៅអាស៊ីប៉ាស៊ីហ្វិកដើម្បីផ្ដល់នៅបរិយាកាសបើកចំហសម្រាប់វិនិយោគនិងការពាណិជ្ជកម្មយើងជំរុញស្ថិរភាពសន្តិសុខវិបុលភាពនិងការប្រវត្តិប្រកបដោយចីរភាពខ្ញុំសូមថ្លែងអំណរគុណដៃគូទាំងអស់មិត្តភក្តិទាំងអស់ចំពោះការចូលរួមចំណែកប្រកបដោយផ្លែផ្កាហើយនិងការថ្លែងអំណរអគុណចំពោះសម្តេចនាយកតេជោនាយករដ្ឋមន្ត្រីកម្ពុជាក្នុងការរៀបចំកិច្ចប្រជុំនិងសម្តេចបានខិតខំធ្វើការយ៉ាងខ្លាំងដើម្បីសម្រេចបានកិច្ចប្រជុំប្រកបដោយជោគជ័យសូមអរគុណសូមអរគុណឯកឧត្តមប្រធានក្រុមប្រឹក្សាអឺរ៉ុបជាបន្តទៀតសូមអញ្ជើញលោកជំទាវប្រធានគណៈកម្មការអឺរ៉ុបឡើងមានមតិសូមអរគុណសម្តេចនាយករដ្ឋមន្ត្រីសហភាពអឺរ៉ុបនិងអាស៊ីនៅឆ្ងាយពីគ្នាក៏ប៉ុន្តែយើងតែងតែជិតគ្នាប៉ុន្តែភាពជិតគ្នានេះគឺតែងតែមានការចាប់អារម្មណ៍សុខភាពនៅប្រជាពលរដ្ឋរបស់យើងប៉ះពាល់យ៉ាងខ្លាំងដោយ COVID-19 សុខភាពនៃសេដ្ឋកិច្ចរបស់យើងប៉ះពាល់យ៉ាងខ្លាំងដោយជំងឺរាតត្បាតហើយជាការពិតគឺសុខភាពរបស់ផែនដីរបស់យើងគឺថាពឹងផ្អែកលើបញ្ហាខ្លាំងយើងត្រូវដោះស្រាយបញ្ហាទាំងនេះរួមគ្នាកិច្ចប្រជុំអ៊ីសហភាពអឺរ៉ុបនិងអាស៊ីគឺជាទម្រង់ដ៏ល្អបំផុតសម្រាប់ដោះស្រាយនេះយើងតំណាងឲ្យ 55% នៃប្រជាកម្ពុជា 60% នៃប្រជាជនពិភពលោកនិង 65% នៃធនធានពិភពលោកនេះគួរតែជាការវាស់វែងនៃបំណងរបស់យើងនៃតំណាក់ភាគភីដៃគូអាស៊ីនិងអឺរ៉ុបយុទ្ធសាស្ត្រ Indo-Pacific របស់ EU នឹងជួយបង្កើនកិច្ចសហការរបស់យើងលើគ្រប់វិស័យទាំងអស់ជោគជ័យរបស់អាស៊ីក៏ជាជោគជ័យរបស់អឺរ៉ុបហើយក៏ទៅទៅវិញជោគជ័យរបស់អឺរ៉ុបក៏ដូចជាជោគជ័យរបស់កិច្ចសេចក្តីថ្លែងការណ៍ទីក្រុងភ្នំពេញគឺបង្ហាញពីសេចក្តីបញ្ជាក់របស់យើងគឺថាកំណើនរួមគ្នាសហភាពអឺរ៉ុបគ្រប់គ្រងដល់គោលដៅនៃការអត្រាចាក់វ៉ាក់សាំង 70% នៅពាក់កណ្ដាលឆ្នាំ2022ដើម្បីឲ្យធ្វើអាចធ្វើបានយើងគួរបន្តគ្រប់គ្រងផ្ដល់វ៉ាក់សាំងអឺរ៉ុបបាននាំចេញ550,000 ដូសហើយយើងនឹងបន្តកំឡុងក្នុងការគ្រប់គ្រងយន្តការ COVAX សម្រាប់សាមគ្គីភាពវ៉ាក់សាំងពិភពលោក
ប្រហែល 1/3 នៃវ៉ាក់សាំងបានទៅដល់អាស៊ីនិងតំបន់ប៉ាស៊ីហ្វិកនៅពេលនេះសាមគ្គីភាពពិភពលោកមានន័យសំខាន់ដើម្បីបញ្ចប់ការរដ្ឋបាលយើងត្រូវចាំបាច់ចាក់វ៉ាក់សាំងយើងចាំបាច់ត្រូវកាត់បន្ថយវ៉ៃរុសដើម្បីត្រូវឲ្យពិភពលោកធ្វើប្រតិកម្មជាដំណំចំពោះកង្វល់ផ្សេងផ្សេងដោយថាជាទម្រង់ថ្មីនៃវីរុសហើយយើងត្រូវបង្កើនការផលិតវ៉ាក់សាំងដូច្នេះយើងស្នើដើម្បីធ្វើការជាមួយនៅក្នុងការផ្គត់ចង្វាក់ខ្សែចង្វាក់ផ្គត់ផ្គង់ទី2ចំពោះការងើបឡើងវិញការទីរដ្ឋបាលបានបង្ហាញពីផ្ដល់បើកឡើងវិញនៅការខ្សែចង្វាក់ផ្គត់ផ្គង់ឧបករណ៍ពេទ្យក៏ប៉ុន្តែក៏ឲ្យសហគ្រាសក៏ដូចជាកម្មករធ្វើការដូច្នេះហើយមានសារៈសំខាន់យ៉ាងខ្លាំងដើម្បីឲ្យមានការបញ្ញាចិត្តរឹងមាំទៅវិញទៅមករវាងសហភាពអឺរ៉ុបនិងអាស៊ីសម្រាប់បរិយាកាសពាណិជ្ជកម្មស្ថិរភាពនិងបើកចំហពហុភាគីនិយមនិងប្រព័ន្ធពាណិជ្ជកម្មដោយសេរីនិងបើកចំហនឹងមានសារៈសំខាន់សម្រាប់ការងើបឡើងសេដ្ឋកិច្ចប្រកបដោយចីរភាពជំហានទៅមុខដើម្បីបង្កើនការងើបឡើងយើងត្រូវបង្កើនការវិនិយោគជាងណាពេលណាទាំងអស់យើងនឹងបង្កើននៅចំណងតាក់ទងទាំងរូបវ័ននិង Digital រវាងតំបន់យើងទាំងពីរហើយនេះគឺជាគោលបំណងនៃច្រកទ្វារនៃគំនិតច្រកទ្វាររបស់អឺរ៉ុបដែលនឹងដាក់ផ្សព្វផ្សាយនៅអាទិត្យក្រោយយុទ្ធសាស្ត្ររបស់យើងសម្រាប់ហេដ្ឋារចនាសម្ព័ន្ធគុណប្រកបដោយគុណភាពភ្ជាប់ពិភពលោកបង្ហាញអំពីតម្លៃរបស់យើងដែលនឹងផ្ដល់ការសំខាន់លើតម្លាភាពនិងអភិបាលកិច្ចហើយនឹងជីវភាពដោយហេតុថាហេដ្ឋារចនាសម្ព័ន្ធដែលយើងកសាងជាមួយគ្នាត្រូវស្របជាមួយនឹងគោលដៅរបស់យើង2050 0នេះគឺជាឧបសគ្គដ៏ធំដែលយើងត្រូវដោះស្រាយប្រែក្លាយនៅគោលដំណងរបស់យើងទៅជាផែនការសកម្មភាពសម្រាប់អាកាសធាតុយើងត្រូវធ្វើរួមគ្នារវាងអឺរ៉ុបនិងអាស៊ីអន្តរកម្មដើម្បីទៅដល់សេដ្ឋកិច្ចពណ៌បៃតងត្រូវកើតឡើងយើងចាំបាច់ត្រូវពន្យល់ទៅដល់ប្រជាពលរដ្ឋរបស់យើងថាអន្តរកម្មនេះគឺថាមិនត្រឹមតែកំពុងតែកើតឡើងគឺថាមានបំផុសប្រយោជន៍មិនត្រឹមតែសំខាន់សម្រាប់សុខុមាលភាពនិងជីវិតរបស់យើងទេក៏ដូចជាអាស៊ីនិងអឺរ៉ុបគឺជាទ្វីបនៃនវកម្មអន្តរកម្មនេះគឺជាពេលវេលាសម្រាប់ឱកាសសម្រាប់កសាងភាពជាអ្នកដឹកនាំនិងបង្កើតការងារសម្រាប់អនាគតទាំងអស់គ្នាហើយជាចុងក្រោយយើងបានសម្រេចពង្រឹងការចូលរួមនៅក្នុងស្ថិរភាពនៅតំបន់នៅគឺចំណុចចុងក្រោយរបស់ខ្ញុំគឺអាហ្វហ្គានីស្ថានសហភាពអឺរ៉ុបមិនទទួលស្គាល់របបថ្មីតាមរយៈអំពើហិង្សាក៏ប៉ុន្តែយើងត្រូវបង្ការការដួលរលំនៃសេដ្ឋកិច្ចនិងសង្គមយើងចាំបាច់ត្រូវគ្រប់គ្រងដល់ប្រជាជនអាហ្វហ្គានីស្ថានហើយដូច្នេះហើយឆ្នាំកាលពីខែមុនកញ្ចប់ដែលមានប្រាក់1ពលានអឺរ៉ូរួមទាំងមានជំនួយមនុស្សធម៌សហភាពអឺរ៉ុបនិងរក្សាការចូលរួមនៅក្នុងប្រទេសក្នុងតំបន់ជាចុងក្រោយតាមរយៈកិច្ចប្រជុំកំពូល2ថ្ងៃមុននេះគឺថាអាស៊ីក៏មានប៉ះជាចាប់អារម្មណ៍របស់អឺរ៉ុបពីទេពកុសលនិងចម្រោះរបស់ប្រជាជនរបស់យើងទាំងអស់គ្នាមើលទៅអនាគតប្រកបដោយទំនុកចិត្តហើយមាននឹងផលប្រយោជន៍ច្រើនប្រសិនបើយើងធ្វើការជាមួយគ្នាសូមថ្លែងអំណរគុណយ៉ាងច្រើនគឺជាមានសារៈសំខាន់បំផុតសូមអរគុណសូមអរគុណចំពោះលោកនាយកប្រធានគណៈកម្មការអឺរ៉ុបជាបន្តទៀតសូមប្រគល់វេទិកាជូនចំពោះអាដាមនាយករដ្ឋមន្ត្រីស្លូវេនីអាដាមលោកទៀវមូលដ្ឋាននៃការបង្កើតអាស៊ាន25ឆ្នាំមុនយើងចង់បន្តភាពតបជាប់នឹងការពឹងពាក់ទៅវិញទៅមករយៈកាលកន្លងមកនេះយើងបានជួបគ្នាដើម្បីពិភាក្សា
ក្រសួងបរទេសនិងអង្គការសង្គមអប់រំដែលមានផលប្រយោជន៍រួមអឺរ៉ុបនិងអាស៊ីហើយទទួលប្រយោជន៍លើពីនឹងពីកិច្ចសហការជាជាងការប្រជុំមុខដាក់គ្នាហើយនេះគឺជាសារដែលមានសារៈសំខាន់ទូទៅមួយក្នុងរយៈកាលពីថ្ងៃចុងក្រោយនេះ ជាស្ដែងធម្មជាតិនៃបញ្ហាសកលកូវីដ19បញ្ហាអាកាសធាតុភារកម្មទូនទីរបស់យើងគឺដោះស្រាយបញ្ហាដោយការសន្ទនាខ្ញុំចង់គូបញ្ជាក់អីគោលការណ៍សាមគ្គីភាពដែលសំខាន់ដល់យើងទាំងអស់គ្នាដើម្បីដោះស្រាយបញ្ហាប្រឈមដោយប្រសិទ្ធភាព យើងត្រូវពង្រឹងកិច្ចសហការនិងគណនេយ្យភាពដែលជាគោលការណ៍សំខាន់របស់អាស៊ីមថ្ងៃនេះក្នុងកិច្ចជុំកម្ពុជាអាស៊ីមយើងចង់ពង្រឹងយន្តការពុពេកីដើម្បីកំណានរួមសមាជិកភាពសំខាន់គឺការកើតឡើងវិញក្រោយវិបត្តិ COVID-19ដែលមិនធ្លាប់មានពីមុនមកនិងដែលបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់សេដ្ឋកិច្ច នឹងការជីវភាពរបស់នៅក្នុងសង្គមបានដាក់កំហិតលើការបំលាស់ទីពីអាស៊ីទៅអឺរ៉ុបហើយមិនបានបញ្ចប់តែបានមិនចប់អន្តរកម្មរវាងយើងទេការផ្លាស់ប្ដូរឌីជីថលបានជំរុញបានកើតឡើងក្នុងសង្គមកាន់តែខ្លាំងឡើងបានបង្ហាញថាមានការផ្លាស់ប្ដូរនៅថ្មីៗនេះតាមលើនេះយើងគូបញ្ជាក់អំពី ភាពធន់នៃសង្គមប្រព័ន្ធសង្គមរបស់យើងភាពធន់នឹងការឌីជីថលលើពាណិជ្ជកម្មភាពធន់មិនមានន័យថាដាក់វិបត្តិដាក់តម្លៃនោះទេប៉ុន្តែគឺប្រឈមមុខនឹងវិបត្តិដែលទាមទារឲ្យមានប្រព័ន្ធដែលមានធម៌ភាពនិងមិនលះបង់យើង ជាក៏នឹងការចូលរួមខ្ញុំសូមចាត់ដឹងនិយាយថាក្នុងនាមជាប្រធានក្រុមប្រឹក្សាអឺរ៉ុបបានអនុម័តសេចក្តីសម្រេចចិត្តស្តីពីការត្រៀមការឆ្លើយតបសម្រាប់វិបត្តិអនាគតរួមគ្នានៅក្នុងសហភាពអឺរ៉ុបយើងជាកម្លាំង ដែលរួមមានភាពធន់នឹងការមិនលះបង់ចំពោះការត្រៀមខ្លួនទោះបីជាមានបញ្ហាកូនយុបាយផ្សេងៗគ្នាសម្រាប់អនាគតអាទិភាពបន្ទាប់នឹងបញ្ហាកង្វល់រួមរបស់អាស៊ីនិងអឺរ៉ុបភាគច្រើនគឺមានបញ្ចូលនៅក្នុងសេចក្តីថ្លែងការណ៍ដែលទើបតែ អនុម័តយើងជឿជាក់ថាតាមរយៈប្រព័ន្ធឌីជីថលនិងការកំណើនសេដ្ឋកិច្ចនិងបង្កើតបានជាលំហឌីជីថលដែលមានសុវត្ថិភាពហើយអ្នកប្រើប្រាស់ក៏ត្រូវបានទទួលបានការការពារស្លូវនីមិនមានក្របខ័ណ្ឌនៃបញ្ញាសិប្បនិម្មិតខ្ញុំសូមបញ្ជាក់ដែរឯកសារទាំងនេះបានទទួលការអនុម័តសេចក្តីថ្លែងការណ៍ស្តីពីការកើតឡើងវិញ នៃសង្គមក្រោយកូវីដ-19បានផ្ដល់នៅឱកាសដើម្បីជំរុញការផ្លាស់ប្ដូរទៅកាន់ភាពធន់ដែលមានភាពបៃតងជារាភិបនិងបរិយាបន្នអាស៊ីមស្គរឡាញ់ការប្រធានរបស់អាស៊ីមក៏បានមកគូបញ្ជាក់ពីទូនទីរបស់ឌីជីថលសម្រាប់ការកំណើនយើងបានគូបញ្ជាក់ពីការបញ្ញាចិត្តរបស់យើង ដើម្បីទទួលបាននៅសេដ្ឋកិច្ចឌីជីថលនិងការផ្លាស់ប្ដូរផ្នែកឌីជីថលភាពតបភ្ជាប់របស់អាស៊ីមបានគូបញ្ជាក់ថាការផ្លាស់ប្ដូរឌីជីថលគឺជាបរិស្ថានឌីជីថលក៏ត្រូវជាអាទិភាពរបស់យើងដែរជាមួយឯកសារដែលយើងទទួលស្គាល់ពីសារៈសំខាន់នៃសេដ្ឋកិច្ចនិងការសេវាកម្មសង្គមរបស់យើង
chong kroy khnyom chong obo sato nea riep chom kep chong kampu ni kue samdaich techo nayorom trey ne prichin nacha kampuchea da ban thvo ka ngie do lich tlo khnong kla tisa do lomba som okun chpu nea samrob samruol hai khnyom kue som okun do nea tngo khnie nea Some work on the one Europe. I came so much at the catch my own look, looks ray, chunk cry, came some orcon, shampoo, like who the honor canon asem, your own tray receive, that you net rope from Nessa, then your own tray but tie, that you net rope some rule, the one as in some orcon, shampoo is what car. សូមអរគុណចំពោះការជួយទុកដាក់យោរ៉ុនត្រីជាបន្តសូមជូនវេទិកាទៅឯកឧត្តមនាយករដ្ឋមន្ត្រីនៃពាណិជ្ជកម្មចក្រថៃអាដាមបធានអាដាមលូលូស្រីប្រទេសថៃជាអ្នកសម្រាប់សម្រួលតំបន់អាស៊ាន របស់ទទួលកម្ពុជាចំពោះការរៀបចំដោយជោគជ័យនៃកិច្ចប្រជុំអាស៊ានទី13បានស្ថិតនៅក្នុងបញ្ហាពេលវេលាដែលមានការប្រជុំនេះកិច្ចប្រជុំនេះបង្ហាញថាអាស៊ីនិងអឺរ៉ុបគឺប្រាជ្ញាចិត្តលើកកម្ពស់ភូមិភាគានិយមដើម្បីកសាងពិភពលោកនៃប្រក្រតីភាពធម្មតាដែលមានតុល្យភាពលើសពីនេះមេដឹកនាំអាស៊ានក៏បានបង្ហាញអំពីបំណងរួម ធ្វើការរួមគ្នាដើម្បីពង្រឹងពហុភាគីនិយមផងដែរប្រសិនបើយើងសម្លឹងមកភ័យឆ្នាំទៅក្រោយវិញនោះនៅពេលដែលកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី1បានប្រារព្ធធ្វើនៅប្រទេសថៃក្នុងតំបន់អាស៊ានគឺបរិបទសកលដែលយើងជួបប្រទះនៅអាស៊ីអឺរ៉ុបនោះបានផ្លាស់ប្ដូរយ៉ាងច្រើនមិនមានប្រទេសណាមួយម្នាក់ឯងអាចដោះស្រាយបញ្ហាប្រឈមបាននោះទេទោះបីជាបញ្ហាប្រែប្រួលអាកាសធាតុក្តី ឬជំងឺឆ្លងដូចជាកូវីដ-19ឬក៏ជំងឺអន្តរជាតិក្តីយើងត្រូវរួមគ្នាសហប្រតិបត្តិការតាមរយៈយន្តការភូមិភាគីដែលផ្ដល់ទោះបីប្រទេសធំតូចក៏ដោយផ្ដល់នូវឱកាសដើរតួនាទីហើយនឹងកសាងនូវការយល់ដឹងទៅវិញទៅមកជំនឿទុកចិត្តបែកលើភាពដៃគូស្មើគ្នានិងផលប្រយោជន៍ទៅវិញទៅមកខ្ញុំជឿថាវិធីក្នុងការពង្រឹងភាពគូនិយមមួយនោះគឺ ទៅកាត់ខំរកតុល្យភាពនៃកិច្ចការទាំងអស់ទាំងនៅក្នុងទំនាក់ទំនងអន្តរជាតិនិងដោះស្រាយបញ្ហាសកលបញ្ហាប្រឈមសកលច្រើនដែលយើងជួបប្រទះចេញមកពីអតុល្យភាពដែលបង្កើតដោយសកម្មភាពរបស់មនុស្សដូច្នេះយើងត្រូវរៀនចេញពីវិបត្តិនេះហើយនឹងបញ្ជាក់នៅអ្វីដែលត្រូវកើតឡើងដើម្បីធានាសន្តិសុខសម្រាប់មនុស្សជាតិអាដាមប្រធានអាដាមអញ្ចឹងថាតើកិច្ចប្រជុំនេះទួលផលប្រយោជន៍យ៉ាងណាដល់ប្រជាជនបួនលានបីលានអ្នកនៅអាសឹម ខ្ញុំគិតថាមានផលប្រយោជន៍3ទី1អាសឹមនឹងជួយធានានៅការស្ដារបន្ទាប់ពី COVID-19 ដែលមានលក្ខណៈបរិយាប័ន្ននិងនិរន្តរភាពកិច្ចប្រជុំផ្ដល់សារៈសំខាន់ដល់បរិយាការស្ដារប្រកបដោយបរិយាធានមេត្រីនិងផ្លាស់ប្ដូរបទពិសោធន៍ដល់សង្គមឲ្យមានឱកាសចូលរួមចំណែកក្នុងការកសាងសង្គមបន្ទាប់ពី COVID-19 ហើយខ្ញុំជឿជាក់ថាវិបត្តិដែលបង្កើតឡើងមានដោយអតុល្យភាពនេះតំបន់នឹងទាំងពីរនឹងខិតខំកសាងពិភពលោកប្រកបដោយភាពថ្មីមួយទាំងបច្ចេកវិទ្យាវិទ្យាសាស្ត្រនិងនវានុវត្តន៍ក៏ដូចជាការគ្រប់គ្រងដល់ផ្នែកធុរកិច្ច SME ដើម្បីក៏ជាកលឹះក្នុងការរីកចម្រើនក្នុងនេះខ្ញុំចូលរួមជាមួយថ្នាក់ដឹកនាំទាំងអស់ក្នុងការអនុម័តស្ដីថ្លែងការណែនាំក្នុងស្ដីពីការស្ដារសេដ្ឋកិច្ចបន្ទាប់ពី COVID-19 ទី2 អាសឹមនឹងជួយតំបន់ទាំងពីរឲ្យខិតជិតគ្នាកិច្ចប្រជុំកម្ពុជាអនុម័តឯកសារស្ដីពីទិសដៅទៅអនាគតដើម្បីការតបជួបអាសឹមដែលជាគំនិតផ្ដើមរបស់អាស៊ានក្រុមអាស៊ានដែលផ្ដល់នូវក្របខណ្ឌសម្រាប់ការតបជួបនៅក្នុងវិស័យដូចជាច្បាប់និងបញ្ញត្តិកម្មពាណិជ្ជកម្មវិនិយោគនិងការតបជួបឌីជីថលរវាងការតបជួបជំនួយនឹងប្រជាជនរវាងអាស៊ាននិងអឺរ៉ុបខ្ញុំជឿថាការពង្រឹងការតបជួបនេះជាមូលដ្ឋានសម្រាប់ ទំនាក់ទំនងរវាងប្រជាជនទាំងពីរដែលជួយផ្តល់ការងារនិងធ្វើរស់រវើកឡើងវិញនៅវិស័យទេសចរទាំងអាស៊ីនិងអឺរ៉ុប
ហើយចង់បញ្ចប់អាសន្នជួយជំរុញសហប្រតិបត្តិការនិងការប្រើប្រាស់បច្ចេកវិទ្យាឌីជីថលនៅក្នុងយុគសម័យប្រក្តីភាពបន្តដែលផ្ដល់ទាំងផលប្រយោជន៍និងគេថាគ្រោះថ្នាក់នៃបច្ចេកវិទ្យាជាពិសេសដល់យុវជនជួមរងប៉ះពាល់ដោយសារជំងឺឆ្លងកម្រិតពុះរមអាស៊ានដែលថៃប្រួយផ្ដើមកាលលើកកម្ពស់ការប្រើ ផ្លាស់ប្តូរដោយប្រជាជាតិឌីជីថលដែលផ្ដល់ឱកាសដល់យុវជននិងតំបន់ទាំងពីរតាមរយៈវេទិកាឌីជីថលដែលជួយពួកគេឲ្យពង្រីកជើងមេឃដល់គេថាបញ្ហាសកលថ្មីដូចជា SDG ហើយខ្ញុំជឿជាក់ថាយុវជនរបស់អាស៊ានគឺជាគន្លឹះនៃការផ្លាស់ប្តូរក្នុងពិភពលោកយើងថៃឡែនខ្ញុំបញ្ចប់ផ្ទះនៃរដ្ឋមន្ត្រីអប់រំរបស់អាស៊ាននៅក្នុងខែធ្នូនេះគឺត្រៀមខ្លួនជាស្រេចនឹង ដាក់ចេញនៅកម្រិតផ្ទុយផ្ដើមនៅក្នុងរបៀបមួយដែលជាលក្ខណៈអគុណសមអគុណឯកឧត្តមយុរ៉ាន់ត្រីឯកឧត្តមលោកជំទាវយើងទាំង5នាក់បានចូលរួមប្រជុំសន្និសីទសារព័ត៌មាននៃជាការប្រកាសចុងក្រោយសម្រាប់ជាសាជូនទៅប្រជាជនទាំងនៅអាស៊ីទាំងនៅអឺរ៉ុបដែលមានប្រមាណជាង3000លាននាក់ ខ្ញុំជឿជាក់ថាលទ្ធផលដែលចេញពីការប្រជុំរយៈពេល2ថ្ងៃតាមរយៈសេចក្តីថ្លែងការណ៍ទីក្រុងព្រំពេញក៏ដូចជាឯកសារដែលយើងមានការពាក់ព័ន្ធនិងជាសារបញ្ជូនទៅកាន់ប្រជាជនរបស់យើងហើយយើងបន្តរួមគ្នាដើម្បីអនុវត្តនិងជំរុញឲ្យទ្វីបទាំងពីរកាន់តែមានភាពជិតស្និទ្ធនិងកិច្ចសហប្រតិបត្តិការកាន់តែមានភាពជិតស្និទ្ធ ខ្ញុំសូមអរគុណចំពោះឯកឧត្តមលោកជំទាវដែលបានផ្ដល់នូវកិច្ចសហការដើម្បីឲ្យកម្ពុជាអាចនឹងសម្រេចបាននូវភារកិច្ចដ៏ធំធេងនិងធ្ងន់ធ្ងរក្នុងកាលៈទេសៈដ៏លំបាកមួយនេះសូមជូនពរឯកឧត្តមលោកជំទាវទទួលបាននូវសេចក្តីសុខសេចក្តីចម្រើនហើយសូមខ្ញុំសូមប្រកាសបិទនៅកម្មវិធីសន្និសីទសារព័ត៌មានរួម នៃកិច្ចប្រជុំកំពូលអាស៊ានលើកទី13ចាប់ពីពេលនេះតទៅសូមអរគុណ